បាទសូមជម្រាបសួរបាទក៏ដូចជាស្វាគមន៍មកកាន់ការទស្សនានៅវីដេអូរបស់បាទយើងបន្តទៀតបាទនៅក្នុងថ្ងៃនេះដែរគឺខ្ញុំបានលើកយកនៅប្រធានតែងសេចក្តីនៃប្រធានបាទបន្តែងសេចក្តីបែបពន្យល់សុភាសិតរបស់ខ្មែរយើងជាបន្តទៀតបាទដែលនៅក្នុងនេះគឺប្រធានមួយដែលបានលើកឡើងថាដឹងឆ្ងើយត្បិតដងណាបាទហើយឃ្លាទី2របស់យើងគឺគេដាក់ថាកូនឆ្កងព្រោះមេបាបាទហើយគេបានបាទបង្កប់បញ្ជាយើងបាទនេះគឺគេហៅថាឃ្លាបង្កប់បញ្ជាក្នុងប្រធានគឺគេបង្កប់បញ្ជាយើងចូលបាទពន្យល់ឲ្យបានក្បោះក្បាយដោយលើកឧទាហរណ៍បញ្ជាក់ផងបាទអញ្ចឹងនេះគឺជាប្រធានដែលខ្ញុំនឹងធ្វើការបកស្រាយជូនបងប្អូនទាំងអស់គ្នាដោយនៅក្នុងប្រធាននេះគឺយើងផ្ដោតសំខាន់ទៅលើគម្រោងតែងបាទគម្រោងតែងរបស់ប្រធានសុភាសិតបាទតែងក្តីបែបពន្យល់សុភាសិតបាទអញ្ចឹងយើងមើលទៅលើប្រធានដែលគេដាក់ថាដឹងឆ្ងើយត្បិតដងកូនឆ្កោងព្រោះមេបាបាទហើយគម្រោងរបស់យើងយើងដឹងហើយថាវាមាន3ចំណុចធំធំតែម្ដងបាទហើយក្នុងនោះគឺយើងដឹងហើយថាមានសេចក្តីផ្ដើមបាទហើយតួសេចក្តីបាទហើយនឹងសេចក្តីបាញ់ចប់បាទអញ្ចឹងមុននឹងយើងធ្វើការសិក្សាទៅលើសេចក្តីផ្ដើមបាទដែលជាលំនាំបញ្ហាចំណោទបញ្ហាហើយនឹងចំណោទបញ្ហាបាទហើយបងប្អូនទាំងអស់គ្នាបានសិក្សាវីដេអូជាច្រើនបាទប្រធានជាច្រើនដែរហើយទៅលើប្រធានបែបសុភាសិតនេះអញ្ចឹងមុននឹងយើងធ្វើលំនាំបញ្ហាគឺយើងត្រូវយល់ន័យរបស់ប្រធានជាមុនសិនបាទអញ្ចឹងមុននឹងយើងធ្វើការសរសេរវាមុននឹងយើងធ្វើការសរសេរតែងក្តីគឺយើងត្រូវយល់ពីគម្រោងតែងហើយមុននឹងយើងអាចធ្វើនៅគម្រោងតែងបានបាទគឺយើងត្រូវយល់ពីន័យរបស់ប្រធានជាមុនសិនណាបាទអញ្ចឹងយើងក្រឡេកទៅមើលបាទន័យរបស់សុភាសិតយើងឬក៏ន័យរបស់ប្រធានរបស់យើងបាទដែលគេដាក់ថាដឹងឆ្ងើយបាទនេះគឺឆ្ងើយណាបាទដឹងឆ្ងើយត្បិតដងកូនឆ្កងព្រោះមេបាទអញ្ចឹងយើងមើលសុភាសិតរបស់យើងគឺវាមាន2ឃ្លាបាទដែលឃ្លាទី1គឺដឹងឆ្ងើយត្បិតដងអញ្ចឹងយើងមើលដឹងជាអ្វីឆ្ងើយជាអ្វីហើយបាទដងនឹងជាអ្វីគេសំដៅលើអ្វីបាទអញ្ចឹងដឹងនេះគឺជាឧបករណ៍មួយយ៉ាងដែលយើងអាចយកទៅចាំងឈើបាទឬក៏ឈើបាទបាទអញ្ចឹងដឹងនឹងគឺដូចទៅនឹងកំបិតបាទឬក៏បាទឧបករណ៍ផ្សេងផ្សេងសម្រាប់ជាកាយដែលយើងយកទៅកាប់ឬក៏ឆ្កាឬក៏បាទចាំងឈើអីចឹងជាដើមអានឹងគឺដឹងហើយសេចក្ដីឆ្ងើយបាទឆ្ងើយមានន័យថាវាមកពីពាក្យថាងើយបាទអញ្ចឹងឆ្ងើយនឹងគឺងើយណាបាទអញ្ចឹងកាលណាវាងើយបាទកាណាដែលដឹងងើយគឺដោយសារតែដងមានន័យថាផ្លែដឹងដែលវាងើយដោយសារតែយើងដាក់ដងវាមិនត្រូវណាបាទអញ្ចឹងនេះគឺន័យនៅក្នុងឃ្លាទី1របស់យើងហើយយើងមើលទៅលើឃ្លាទី2គេដាក់ថាកូនឆ្កោងព្រោះមេបាបាទអញ្ចឹងកូនឆ្កោងព្រោះមេបាដោយសារឆ្កោងនៅពេលនេះគឺសំដៅលើអីបាទកូនឆ្កោងគឺមានន័យថាកូនវាខូចកូនខិលបាទកូនដែរបាទធ្វើនៅទង្វើមិនសមរម្យមិនសមប្រកបគឺព្រោះតែមេបាគឺគេដាក់កំហិតមួយគឺស្ថិតនៅលើ
មេបាមានន័យថាគាត់មិនបានទូមានមិនបានតម្រង់ទិសបាទកូននឹងបាទតាំងពីក្មេងឬក៏តាំងពីតូចគឺគាត់ត្រឡប់តាំងពីក្មេងតាំងពីតូចមកអត់បានទូមានអត់បានអប់រំវាគឺធ្វើឲ្យកូននឹងคล้ายជាមនុស្សដែរឆ្កោបាទមានកំហុសបាទកូននឹងគ្មានសីលធម៌អសីលធម៌អីចឹងជាដើមគ្មានចំណេះដឹងក្នុងខ្លួនការនិយាយស្ដីអីចឹងជាដើមអាចវាឆ្កោងទៅតាមនឹងអញ្ចឹងគឺគេដាក់កំហិតមួយថាកាលណាដែលក្មេងវាខុសឆ្កោងវាបាទធ្វើទង្វើណាមួយដែលមិនសមរម្យបាទអញ្ចឹងវាមកពីឪពុកម្ដាយឬក៏មកពីអាណាព្យាបាលឬក៏យើងហៅមកថាជាមេបាហ្នឹងបាទហ្នឹងគឺន័យរបស់ប្រធានយើងបន្ទាប់ពីយើងបាទដូចខ្ញុំបាននិយាយហ្នឹងបន្ទាប់ពីយើងធ្វើការយល់ន័យរបស់ប្រធានហើយទើបយើងចាប់ផ្ដើមសិក្សាទៅលើគម្រោងថាតើនៅក្នុងលំនាំបញ្ហាយើងត្រូវនិយាយពីអ្វីបាទអញ្ចឹងដូចខ្ញុំបានលើកឡើងនៅវីដេអូមុនៗអញ្ចឹងដើម្បីអាចធ្វើលំនាំបញ្ហាបានតើតែបងប្អូនទាំងគ្នាយល់ន័យរបស់ប្រធានបាទយើងយល់ន័យប្រធានហើយគឺយើងរកគំនិតដែលសំខាន់នៅក្នុងប្រធានដើម្បីយកបាទចំណុចសំខាន់នោះបាទមកធ្វើការផ្ដើមបាទអញ្ចឹងយើងចាប់ផ្ដើមរកចំណុចសំខាន់អញ្ចឹងនៅក្នុងចំណុចសំខាន់របស់ប្រធានយើងដឹងឆ្ងាយត្បិតតកូនឆ្កោងព្រោះមេតមានេះសំខាន់ទៅលើអ្វីមូលន័យសំខាន់គំនិតសំខាន់នៅក្នុងប្រធានហ្នឹងគឺអ្វីយើងដឹងហើយថាកាលណាដាក់ដងមិនត្រូវដឹងវាងើយបាទដល់ពេលកូនក៏ចឹងដែរកាលណាដែលយើងមិនតម្រង់ទិសដៅវាមិនបានអប់រំវាវានឹងបាទធ្វើឲ្យកូនហ្នឹងគឺគ្មាននៅចំណេះដឹងមានសិលធម៌បាទគ្មានសិលធម៌បាទឬក៏បាទគ្មានអនាគតល្អអញ្ចឹងជាដើមអញ្ចឹងបញ្ហាសំខាន់របស់យើងគឺយើងធ្វើការផ្ដើមតាក់ទងជាមួយនឹងបញ្ហានៃការអប់រំកូនចៅណានៅក្នុងគ្រួសារបាទបញ្ហានៃការអប់រំកូនចៅកុំឲ្យវាឆ្គាំឆ្គងនៅក្នុងគ្រួសារអញ្ចឹងបញ្ហាដែលយើងអាចនិយាយបានគឺនៅក្នុងលំនាំនេះគឺយើងមានវិធីសាស្ត្រ2នៅក្នុងការធ្វើលំនាំបញ្ហានៅក្នុងប្រធាននេះទី1តើយើងធ្វើម៉េចបាទទី1ប្រសិនបើដូចខ្ញុំនិយាយអញ្ចឹងយើងរកបញ្ហាប្រធានហ្នឹងអ្វីបញ្ហាដែលសំខាន់គឺយើងយកមកផ្ដើមអញ្ចឹងបញ្ហានៅក្នុងហ្នឹងគឺកាលណាដែលយើងធ្វើអ្វីមួយយើងត្រូវមើលបានម៉ត់ចត់ទៅលើដឹងទៅលើរបស់មិនមែនថាដឹងទេគឺរបស់របរអីផ្សេងៗទៀតគឺយើងត្រូវបាទចេះមើលចេះរៀបចំវាមុនទើបយើងបាទទៅប្រាប្រាស់ហើយចំណែកឯកូនចៅក៏ចឹងដែរយើងអាចយកបញ្ហាហ្នឹងមកនិយាយកូនចៅនៅក្នុងគ្រួសារនីមួយៗបាទមនុស្សនៅក្នុងគ្រួសារនីមួយៗប្រៀបដូចជាមនុស្សតែមួយចឹងបាទបើសិនជាចង់និយាយថាបើសិនជាកូនបាទធ្វើអីខុសគឺគេបន្ទោសទៅលើអ្នកណាគឺគេបន្ទោសទៅលើឪពុកម្ដាយបាទហើយតែបើសិនជាកូននឹងធ្វើអំពើល្អបាទចឹងវានឹងកើតមាននឹងការសរសើរដល់ឪពុកម្ដាយដូចគ្នាអញ្ចឹងអាហ្នឹងគឺជាហេតុផលដែលនាំឲ្យមានប្រធានយើងគេថាកូនឆ្កោងព្រោះមេបាឬក៏ដឹងឆ្ងាយនឹងអញ្ចឹងយើងនិយាយអំពីហេតុហើយនឹងប្រយោជន៍របស់ប្រធានយើងបាទហេតុផលនៃប្រធានរបស់យើងបានវានាំឲ្យមានប្រធាននឹងកើតឡើងចេះណាបាទអញ្ចឹងអាហ្នឹងគឺជារបៀបទី1បាទហើយប្រសិនបើយើងពុំអាចបាទរកបានដោយសារតែន័យប្រធានយើងវាកប់ពេកមានន័យថាវាជ្រៅពេកអញ្ចឹងយើងអាចរកបានអញ្ចឹងយើងមានរបៀបទី2គឺយើងធ្វើការផ្ដើមឲ្យតាក់ទងជាមួយនឹងបាទអ្វីទៅបាទគឺមេរៀនមុនគឺខ្ញុំបានបញ្ជាក់ហើយគឺយើងត្រូវផ្ដើមឲ្យតាក់ទងជាមួយនឹង
គោលបំណងនៃសុភាសិតបាទគោលបំណងនៃសុភាសិតបាទដល់យើងនិយាយថាម៉េចគឺដល់យើងនិយាយថាបាទដោយឆ្លងកាត់នៅបទពិសោធន៍អីផ្សេងផ្សេងយ៉ាងមកបាទជាច្រើនចំនួនដូនតាយើងបានរិះរោកនៅមជ្ឈបាយផ្សេងផ្សេងសម្រាប់អប់រំទូន្មានកូនចៅបាទហើយគំនិតទាំងអស់នោះសិតតែជាគតិអប់រំល្អល្អដែលមានដូចជាសុភាសិតឬក៏ពាក្យស្លោកនិងគំនិតអប់រំជាច្រើនបាទដើម្បីអីគឺសម្រាប់តម្រង់ទិសបាទដើម្បីទូមានកូនចៅចំនួនក្រោយបាទអញ្ចឹងជាយើងដាក់ចំណូលបញ្ហាចូលមកដោយសារបានយើងអាចនិយាយពីបញ្ហាហ្នឹងបានដោយសារតែប្រធានយើងជាប្រធានសុភាសិតដែលគោលបំណងរបស់សុភាសិតទាំងអស់របស់ខ្មែរយើងគឺដើម្បីអប់រំបាទមនុស្សដើម្បីអប់រំប្រជាជនយើងបាទក្មេងចំនួនក្រោយយើងបាទអញ្ចឹងយើងអាចយករបៀបទាំងពីរនេះមកធ្វើការបាទផ្ដើមឬក៏ធ្វើលំនាំបញ្ហាគ្រប់ប្រធានសុភាសិតបានបាទអញ្ចឹងខ្ញុំសូមបញ្ជាក់បែបហ្នឹងបាទទៅលើលំនាំបញ្ហាណាបាទដែលយើងច្រើនតែប្រើពាក្យថានិយាយតកតងទៅនឹងប្រធានបាទអញ្ចឹងដើម្បីនិយាយឲ្យតកតងប្រធានបានគឺយើងត្រូវមើលទៅលើប្រធានសួរថាតើប្រធានរបស់យើងគឺតកតងជាមួយនឹងបញ្ហាអ្វីដែលសំខាន់មកឲ្យយើងនិយាយយកមកបាទអញ្ចឹងកន្លែងនេះគឺចង់បែបមានន័យបែបហ្នឹងហើយចំណុចទី2គឺយើងធ្វើចំណូលធម្មតាមកហើយចំណូលក៏យើងបានធ្វើច្រើនហើយហើយក៏មានបាទក៏យើងបានចេះអស់ដែរគឺមិនមែនអត់ចេះទេគឺកន្លែងហ្នឹងគឺខ្ញុំតែងតែប្រាប់ហើយគឺវាដដែលទេហើយយើងបាទចោតសួរទៅតាមចំណោតបាទអញ្ចឹងនេះចំណោតបញ្ហាបាទបាទចំណោតបញ្ហាមកចោតសួរថាតាមនឹងមកណាបាទតាមប្រធានបញ្យលសុភាសិតរបស់យើងហើយចំណុចទី1គឺយើងចប់ហើយហើយសង្ឃឹមថាយើងនឹងចេះច្បាស់ទៅលើសេចក្តីផ្ដើមនេះហើយយើងមើលទៅលើតួសេចក្តីបាទតួសេចក្តីរបស់យើងគឺយើងមានឃ្លាភ្ជាប់បាទយើងធ្វើឃ្លាភ្ជាប់ធម្មតាដើរបន្តធ្វើឃ្លាភ្ជាប់ធម្មតាដើម្បីជាជំនួយអីចឹងទៅបាទយើងត្រូវគប់3យល់នៅពាក្យកណ្ដឹះមួយចំនួនជាមុនសិនខណ្ឌមកហើយយើងចាប់ផ្ដើមមើលទៅលើពាក្យកណ្ដឹះបាទហើយក្បួននៃការយកពាក្យកន្លឹះមកគឺយើងយកពីណាមកគឺយើងត្រូវមើលទៅលើប្រធានពាក្យណាដែលជាក្លឹមផ្សារសំខាន់គឺយើងយកមកឧទាហរណ៍ពាក្យដឹងបាទពាក្យឆ្ងើយបាទយើងយកពាក្យឆ្ងើយហ្នឹងមកបាទហើយដងបាទយើងយកមកបាទហើយបើយើងចង់បានពាក្យមេបាទៀតមកដាក់ក៏បានដែរហើយបើយើងគិតថាវាច្រើនពេកយកតែ3ពាក្យនេះមកបានហើយកុំឲ្យវាបាទដល់មកគឺយើងត្រូវចេះលៃវាណាលៃពេលវេលាសម្រាប់ធ្វើតែក្តីនឹងមួយបាទបើសិនបើយើងធ្វើចំណាយពេលច្រើនពេកទៅលើវាក្នុងការបញ្យល់ក៏វាមិនអាចបាទវាអាចដល់មកឬក៏វាអាចខាតពេលវេលាយើងអញ្ចឹងយើងយកតែពាក្យសំខាន់មកចឹងនៅក្នុងនេះគឺយើងនឹងមាន3ពាក្យអសន្តុ4ពាក្យណាបាទ4ពាក្យយកមកធ្វើការបញ្យល់បាទ4ពាក្យដែលពាក្យទី1គឺយើងបញ្យល់ទៅលើដឹងបាទដឹងជាអ្វីបាទដឹងគឺជាឧបករណ៍បាទហើយយើងក្នុងការសរសេរនៅក្នុងតែក្តីទៀតគឺយើងត្រូវចេះប្រើពាក្យកន្លែងនេះបាទកន្លែងមានន័យថាហ្នឹងគឺយើងដាក់ដបងអញ្ចឹងយើងដាក់អញ្ចឹងមកហើយកន្លែងនេះយើងអាចដូរគឺអញ្ចឹងទៅបាទឬក៏យើងអាចចេះច្នៃវាផ្សេងគ្នាមកណាបាទកុំដាក់មានន័យថាមានន័យថាមានន័យថាច្រើនពេកគឺយើងអាចដាក់ថានៅក្នុងនេះសំដៅទៅលើបាទបានសេចក្តីថាបាទបាទគឺជាអីអញ្ចឹងទៅបាទអញ្ចឹងយើងអាចដោះដូរវាផ្សេងៗគ្នាចឹងមកដើម្បីមកការអានរបស់គេគឺមើលទៅគួរឲ្យចាប់អារម្មណ៍
ហើយវាយើងដាក់អណ្ដែតដែរគឺអត់បានទេនៅក្នុងនេះគឺតំណមបែបនេះយីមើលដឹងគឺជាឧបករណ៍សម្រាប់ប្រើប្រាស់ដែលធ្វើដោយដែកដែលមានដងដែលមានផ្លែបាទសម្រាប់កាប់ក្របែលឬក៏ពុះឬក៏ចោឬក៏ចាំងឈើជាដើមអាហ្នឹងគឺដឹងណាឆ្ងើយបើឆ្ងើយមានន័យថាដែលងើយឆ្កោងណាដែលឆ្កោងឥតសម្ដាប់ឬក៏ឥតបែបបត់បាទយើងបញ្យល់មកហើយយើងការបញ្យល់ពាក្យនេះគឺយើងពេលដែលយើងទៅសេចូលតៃក្រីមិនមែនយើងត្រេត្រេដូចនេះទេគឺយើងសេបន្តគ្នាមកបាទហើយនៅពេលយើងទៅសេបាទគឺយើងគិតទៅតាមនៃបាទបរិបត្តិរបស់ប្រធានធ្វើម៉េចនិយាយបញ្យល់គេឲ្យស៊ីទៅនឹងគំនិតរបស់ប្រធានគេផងមិនមែនយើងបើកវចនានុក្រមយកមកធ្វើការបញ្យល់នោះទេណាបាទហើយយើងមើលតទៀតមានន័យថាងើយឆ្កោងដែលឥតបាទស្ដាប់ធ្នាប់បែបបត់ហើយដងនោះគឺជាគេបាទគឺជាដៃដំណគ្រឿងប្រដាប់អ្វីមួយសម្រាប់ចាប់ឬក៏កាន់បាទដូចជាបាទដងកំបិតឬក៏ដងចបជាដើមបាទយើងមើលទៅលើពាក្យទី4ដែលជាពាក្យចុងក្រោយគឺពាក្យថាឆ្កោងបាទឆ្កោងគឺមានន័យថាដៃគោងឆ្វេងមិនគប្បីមិនសមបាទហ្នឹងគឺឆ្កោងបន្ទាប់ពីយើងយល់នៃប្រធានទាំងអស់ហ្នឹងហើយគឺយើងគិតទៅលើនៃរួមរបស់ប្រធានគឺបើសិនយើងអត់ទាន់យល់នៃប្រធានទេយើងអាចយកអាពាក្យដែលយើងបញ្យល់ហ្នឹងទៅជួសបាទចូលទៅក្នុងប្រធានរបស់យើងដើម្បីគិតនៃរបស់ប្រធានបាទគិតនៃរបស់ប្រធានហ្នឹងគឺយើងអត់គិតអត់ទៅសេដោយវែងដោយដាក់ពាក្យទាំងអស់នេះចូលទាំងអស់ទេគឺយើងគិតទៅលើនៃរួមរបស់ប្រធានតើប្រធានហ្នឹងមានន័យថាម៉េចបាទអញ្ចឹងយើងគិតឲ្យន័យវានឹងគឺផ្លៃលម្អងាយក្នុងការយល់ហើយយើងមើលគេបញ្យល់បាទគឺផ្លែដឹងវាងើយឡើងព្រោះតែដាក់ដងមិនត្រូវងាំឯកូនឆ្កោងគឺព្រោះពុកម្ដាយមិនបានទូមានពៀនប្រព្រោះដៅអីជាដើមយើងអាចបន្ថែមពីលើនឹងទៀតមកហើយមួយទៀតយើងដល់ចំណុចដែលសំខាន់នៅក្នុងប្រធានរបស់យើងគឺកន្លែងដែលយើងត្រូវធ្វើការបកស្រាយគឺតើយើងបកស្រាយយ៉ាងម៉េចបាទហើយយើងដឹងហើយថាចំពោះប្រធានសភាសិទ្ធិរបស់យើងគឺយើងមាន2ឃ្លាបាទអញ្ចឹងយើងបកស្រាយម្ដងមួយឃ្លាហើយនៅក្នុងមួយឃ្លាមួយឃ្លាគឺត្រូវផ្ដល់នៅឧទាហរណ៍ឲ្យគេបាទទាំងនៅក្នុងអសសិលទាំងនៅក្នុងសង្គមបាទហើយប្រសិនបើឃ្លាទាំងអស់នោះយើងអាចដាក់នៅប្រវត្តិសាស្ត្របាទអីបានគឺយើងអាចដាក់បញ្ចូលបានតែបើសិនជាអត់មានទេគឺយើងពុំអាចដាក់ទេដូចជាយើងមើលឃ្លាទី1គេដាក់ថាដឹងឆ្ងើយបាត់ដងអញ្ចឹងយើងរកមកឧទាហរណ៍គឺយើងត្រូវឧទាហរណ៍តែបាទនៅក្នុងសង្គមជាក់ស្ដែងនៃការប្រើប្រាស់ដឹងហ្នឹងទេព្រោះវាអត់មានតាក់ទងជាមួយនឹងរឿងអសរសិល្ប៍ទេណាអញ្ចឹងយើងរកមកតែឃ្លាទី2របស់យើងនេះគឺវាមានច្រាស់នៅក្នុងបញ្ហាសង្គមជាក់ស្ដែងមែនហើយនៅក្នុងរឿងអសរសិល្ប៍ទៀតសោតក៏វាមានដែរណាបាទអញ្ចឹងយើងគឺត្រូវតែលើកឲ្យគេបានក្បោះក្បាយមកបាទអញ្ចឹងយើងមើលទាំងអស់គ្នាបាទដល់ឃ្លាទី1គឺយើងនិយាយចប់តាក់ទងជាមួយនឹងដឹងមកមកកាលណាដែលយើងខ្ញុំសូមនិយាយតិចគឺកាលណាដែលយើងប្រើប្រាស់នៅដឹងដើម្បីចាំងឈើជាដើមគឺយើងត្រូវបាទដឹងហ្នឹងគឺយើងត្រូវបាទដាក់ងាំដាក់ដងវាឲ្យស្រួលឲ្យត្រូវចូលងាំវាឲ្យស្រួលបួនមកបានយើងអាចយកដឹងហ្នឹងទៅចាំងឈើទៅចាំងអីដោយមិនមានគ្រោះថ្នាក់បាទដោយវាមិនឆ្កោងបាទគឺចាំងដោយបាទទទួលបាននៅគេហៅថាភាពល្អភាសាហើយចំពោះកូនទៀតសោតបាទយើងដល់ឃ្លាទី2យើងឧទាហរណ៍ឲ្យផ្សេងគេបែបគេមកណាក្នុងហ្នឹងគឺកូនឆ្កោងព្រោះពុកម្ដាយនេះយើងមើលបាទឧទាហរណ៍ក្នុងសង្គមយើងតាក់ទងជាមួយនឹងសាស
បាទអញ្ចឹងយើងមើលសិស្សដែលខ្ជិលរៀនបាទដើរតលេងដោយសារតែពុកម្ដាយពុំបានទូមានពីម្ដៅបាទគាត់មិនបានបដៅដិតដល់នោះបាទដល់ពេលបាទតាំងពីតូចរហូតដល់ធំអញ្ចឹងអានឹងគឺបញ្ហាដែលគេទម្លាក់ទៅលើឪពុកម្ដាយបាទហើយមួយទៀតហើយយើងពយល់គេនៅក្នុងបញ្ហាហ្នឹងបាទបញ្ហាទូទៅសិនណាយើងពយល់កន្លែងកូនឆ្កងព្រោះពុកម្ដាយនេះបាទមានន័យថាម៉េចគឺយើងនិយាយអស់មកមានន័យថានៅពេលដែលនៅតូចបាទពុកម្ដាយគឺតែងតែបាទយកកូនទៅសាលារៀនដើម្បីឲ្យគ្រូបាទពន្យល់បង្រៀនអីណែនាំយ៉ាងទៅប៉ុន្តែគាត់មិនបានទូមានកូនគាត់ថែមឬក៏អីចឹងណាបាទមិនបានពុតលុតដំវាយ៉ាងពីតូចមកថែមធ្វើឲ្យវាអាចខូចបាទអាចអីចឹងទៅបាទហើយហេតុផលដែលវាខូចដែលវាឆ្កងបាទដែលវាមានសិលធម៌វាអន់អីហ្នឹងគឺមិនបន្ទោសទៅអ្នកណាទេគឺគេផ្ដោតសំខាន់ទៅលើបាទឪពុកម្ដាយណាបាទហើយយើងចាំលើកយកបាទឧទាហរណ៍នៅក្នុងស្នាដៃអសរសិល្ប៍ហើយនៅក្នុងនេះគឺខ្ញុំបានដាក់រឿងគឺរឿងកុលាបៃលិនហើយតួអង្គគឺតួអង្គខុននារីបាទតួអង្គខុននារីបាទហើយនៅមានរឿងជាច្រើនទៀតគឺដូចជារឿងចាបស្រុកនិងចាបព្រៃណាបាទអញ្ចឹងយើងមើលបាទរឿងទាំងពីរនេះគឺសុទ្ធតែជារឿងដែលតាក់ទងជាមួយនឹងប្រធានរបស់យើងហើយបាទការមិនស្ដាប់បាទការមិនបានទូមានរបស់ពុកម្ដាយការមិនបានទូមានរបស់មេបាទដែលធ្វើឲ្យមានបញ្ហាបាទអញ្ចឹងយើងយកចំណុចដែលសំខាន់តាក់ទងនឹងប្រធានយើងយកមកបកស្រាយហាមនិយាយនឹងឡាយទៅលើរឿងដែលជាឧទាហរណ៍ហ្នឹងដូចជារឿងកុលាបៃលិនតួអង្គនាងឃុននារីហ្នឹងគឺកន្លែងណាគឺកន្លែងដែរបាទនាងឃុននារីមានចរិតឆ្មើងឆ្មៃដោយសារតែឪពុកបាទដែលជាលោកលួងរតនៈសម្បត្តិរវល់ទៅនឹងការងារបាទជាបាទអ្នកដែលរកស៊ីខាងត្បូងនោះអញ្ចឹងគាត់ពុំមានពេលនៅក្នុងការបាទមើលថែកូនបានដដល់នោះទេអញ្ចឹងហើយនាំឲ្យនាងឃុននារីហ្នឹងបាទផ្លាយជាមនុស្សដែលមានចរិតឆ្មើងឆ្មៃមើលងាយចៅចិត្តអីចឹងដែរបាទអញ្ចឹងចំណុចនេះគឺជាអ្វីដែលយើងត្រូវទៅសេចូលនៅក្នុងហ្នឹងហើយរឿងចាបសុកនិងចាបព្រៃហ្នឹងក៏យើងអាចសេចូលមកដែរបានដែរណាបាទអញ្ចឹងយើងមើលទៅលើសរុបបាទសរុបនេះគឺយើងនិយាយសរុបមកដឹងឆ្ងាយត្បិតដងមកពីដាក់ដងវាមិនត្រូវងាំឯកូនឆ្កងព្រោះតែមេបាឬក៏ពុកម្ដាយហ្នឹងមិនបានទូមានព្រៀនប្រដៅពិតប្រកបមែនណាប្រកបហើយកន្លែងនេះគឺយើងសរុបនៅអ្វីដែលយើងបានបកស្រាយដោយសង្ខេបបាទហើយយើងមើលចំណុចទី3គឺវាតម្លៃបាទហើយកន្លែងនេះគឺអត់មានពិបាកទេគឺយើងវាតម្លៃមកតែប្រធានរបស់យើងល្អប្រសើរទេអប់រំអីខ្លះបាទហើយមតិរបស់យើងតើយើងគួរសិក្សានៅសភាសិទ្ធខ្មែរយើងបានអត់អន់អត់ដើម្បីជាគំនិតក្នុងការដាស់តឿនដើម្បីឲ្យយើងក្លាយជាមនុស្សល្អនៅក្នុងសង្គមក្នុងគ្រួសារបាទសម្រាប់អភិវឌ្ឍប្រទេសជាតិរបស់យើងបាទអញ្ចឹងកន្លែងនេះគឺមានប៉ុណ្្នឹងបាទអូខេអញ្ចឹងនេះគឺជាការពន្យល់ទៅលើប្រធាននៃសភាសិទ្ធរបស់យើងមួយដែលបានលើកឡើងថាដឹងឆ្ងើយត្បិតដងកូនឆ្កងព្រោះមេបាហើយសង្ឃឹមថាបងប្អូនទាំងអស់គ្នានឹងទទួលបាននូវចំណេះដឹងបាទអរគុណចំពោះការទស្សនាបាទសូមជម្រាបលា